ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយើងលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាយ៉ាងចន្ទរតនានិងលីនសូម៉ាត្រូវបានហៅជន់រំពឹងថានឹងមានម្នាក់ខ្ល้ายអាចជាម្ចាស់ពៀនបិទបៃរដូវកាលទី 2 បន្ទាប់ពីសប្តាហ៍ទី 4 នៃវគ្គផ្សាយផ្ទាល់ Bidlai បានបញ្ចប់ទៅនៅសប្តាហ៍ក្រោយនឹងខ្លាយជីវៈពាក់កណ្ដាលបច្ចុប្បន្នហើយដែលនៅសល់តែបច្ចុប្បន្ន 6 រូបចុងក្រោយតែប៉ុណ្ណោះដែលត្រូវប្រកួតប្រជែងគ្នាដើម្បីបានបន្តទៅកាន់វគ្គ ផ្លាច់ព្រួតដែលជាវគ្គដណ្ដើមពៀននៃកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោកមានដបេះរដូវកាលទី 2នេះបេក្ខជនឆ្នើមទាំង 6 រូបមានបេក្ខនារីយ៉ាងចន្ទរតនាបេក្ខជនផុនសុភ័ក្របេក្ខនារីលីនសមាបេក្ខជនលីមម្ដំ បេក្ខនារីសំលីនៀតបេក្ខជនសុខសរាយបន្ទាប់ពីក្នុងវគ្គបិទលាយសប្តាហ៍ទី 4 ដែលមានបេក្ខជន 2 រូបត្រូវបានចាក់ចេញពីកម្មវិធីគឺបេក្ខជនប៉ៃដាវីតនិងបេក្ខនារីប៉ាក់លក្ខិណា បាននិយាយពីបច្ចភាពដែលលេចធ្លោបំផុតរបស់កម្មវិធីគឺមិនអាចគេចផុតពីបច្ចខណ្ឌរីវ័យក្មេងយ៉ាងចន្ទរតនានិងបច្ចខណ្ឌរីលីនសមាបានឡើយដែលអ្នកទាំងពីរហាក់កំពុងនាំមុខទាំងសមត្ថភាពនិងការគ្រប់គ្រងយ៉ាងផុសផុលពីទស្សនិកជនរហូតមានការលើកឡើងថា ម្ចាស់ពៀនកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោកបិទបែរដូវកាលទី 2នេះប្រកាសជាម្នាក់ក្នុងចំណោមអ្នកទាំងពីរជាមិនខានគូបញ្ជាក់ថាម្ចាស់ពៀនគឺមានតែ 1 រូបតែប៉ុណ្ណោះនឹងក្លាយជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មរស្មីហង្សមាសនឹងទទួលបានរង្វាន់ជាទឹកប្រាក់ 24,000 ដុល្លារតើម្ចាស់ពៀនជាអ្នកណាបេក្ខជនឬបេក្ខនារីយ៉ាងណាមិញបេក្ខជនឆ្នើមទាំង 6 រូបនឹងត្រូវឡើងមកប្រកួតយ៉ាងសិតស្វាញជាបន្តនៅវគ្គពាក់កណ្ដាលដាច់ព្រាត់នៅថ្ងៃសៅរ៍ទី 25 ខែឧសភាឆ្នាំ 2024 នេះហើយសូមរងចាំទស្សនាទាំងអស់គ្នាថាតើបេក្ខជនរូបណាខ្លះនឹងខ្លាចជាថោកពអាចឆ្លងទៅកាន់ឆាកចុងក្រោយដ៏អស្ចារ្យនេះបានទស្សនិកជនក៏អាចរកទិញសម្បត្តិចូលទស្សនាផ្ទាល់បាននៅតាមទីតាំងដែលបានកំណត់ ឬក៏ទិញនៅទីតាំងផ្សាយផ្ទាល់ស្តូឌីយោទូរទស្សន៍ហងមាស HDTV ក្នុងផ្សារទំនើប Eon Mall ភ្នំពេញជាន់ទី 4 បាទហើយអត្ថបទព័ត៌មានដែលខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា